ចឹងខ្ញុំសង្ឃឹមថាមីងសប្បាយចិត្តអឺចឹងខ្ញុំរាប់ថវិកាជូននៅមីងនៅមុខនឹងមកតែម្ដងមីងគឺយើងទទួលបានច្រើនមែនតើមីងអញ្ចឹងខ្ញុំឲ្យមានថវិកាជាខ្មែរតិចក៏មានដែរច្រើនចិត្តខ្ញុំជូនទៅទាំងអស់ខ្ញុំដឹងថាថវិកានេះគឺអាចជួយសម្រួលបងអូនបានច្រើនហើយមីងខ្ញុំគិតថាមីងសប្បាយចិត្តមីងបាច់យំទេមីងត្រូវប្រឹងប្រែងព្យាបាលគាត់ឲ្យបានជាទោះបីជាមិនបានជាអីយូរគាត់មិនអាចរស់នៅបានយូរក៏គាត់អាចនៅមួយក្បែរមីងបានរៀងយូរទៀតដែរតាមរយៈថវិកាមួយនេះ។ ខ្ញុំសប្បាយចិត្តដែលគេជួយមកជួយមើលកូនខ្ញុំតទៅមុខទៀតខ្ញុំសប្បាយចិត្តសប្បាយហើយភើបខ្លាំងដោយសារអីដោយសារហើយក៏អរគុណអូនអត់ភ្លេចអូនមួយជីវិតអត់គុណ អត់អីទេ គុណអ្នកដែលជួយកូនខ្ញុំទាំងអស់គឺខ្ញុំអត់ភ្លេចទេខ្ញុំនៅចងចាំមួយជីវិតខ្ញុំ។ បាទបាទមីងនឹងទទួលថវិកាអូនសប្បាយចិត្តណាមីងកុំកុំនេះ អ កុំយ រគុណ ំកុំ ច្រើន អីមីង បងប្អូន អត់អីទេ ទាំងអស់ បាទអរគុណអរគុណបងប្អូនទាំងអស់គ្នាដែល ចា បានចូល អរគុណ រួមជួយ។